ស្រីលង្កាចាប់បានបញ្ជីឲ្យបាញ់ប្រហារទៅលើគោលដៅកុបកម្មដែលបំពេញបំរាមកងកម្លាំងសន្តិសុខស្រីលង្កាត្រូវបានបញ្ជីឲ្យបាញ់សម្លាប់អ្នកបំពេញច្បាប់នៅចំពោះមុខនៅក្នុងកុបបំណត់ដើម្បីលុបបំបាត់ការតវ៉ាប្រឆាំងរដ្ឋាភិបាលនៅលើកោះនេះស្របពេលដែលក្រមបាតកោនៅតែបន្តអំពាវនាវឲ្យលោកប្រធាននាយដ្ឋបតីគោតាបាចារាជាផាសការចុះចេញពីដំណែងជុំវិញវិបត្តិសេដ្ឋកិច្ច ដោយអាក្រក់បំផុតរបស់កោះនេះនៅក្នុងប្រវត្តិសាស្ត្រការពីថ្ងៃច័ន្ទបងប្រុសរបស់លោកមេនហ៊ីចាមេម៉ាហិនដារាជាផាសការបានចុះចេញពីដំណែងជានាយករដ្ឋមន្ត្រីចំពេលដែលមានការប៉ះទង្គិចគ្នានៅតាមផ្លូវប៉ុន្តែការលៀនលែងពីដំណែងបានប្រឆាំងនៅក្នុងការនាំមកនៅភាពស្ងប់ស្ងាត់ហើយអំពើហិង្សានៅតែបន្តការពីម្សិលមិញនេះរដ្ឋាភិបាលបានបញ្ជាឲ្យកងកម្លាំងបើកការបាញ់ប្រហារទៅលើជនណាដែលលួចទ្រព្យសម្បត្តិសាធារណៈឬក៏បង្ក
ការរបស់មនុស្សអ្នកដើម្បីល្បាតតាមដងផ្លូវនៃរដ្ឋធានីកូឡូមបូមន្ត្រីប៉ូលីសកំពូលរបស់ទីក្រុងនេះត្រូវបានវាយដំការពីចរសៀលម្សិលមិញដែលវងមនុស្សដែលបានចាប់ប្រកាន់គាត់ថាមិនបានធ្វើគ្រប់គ្រាន់ដើម្បីការពារក្រុមអ្នកតវ៉ាដោយសន្តិវិធី ពលិថាមនុស្សចំនួន8នាក់បានស្លាប់ដោយមន្ទីរពេទ្យសំខាន់របស់រដ្ឋធានីបានលើកឡើងថាមនុស្សជាង200ដល់5នាក់បានរងរបួសចាប់តាំងពីថ្ងៃច័ន្ទមកលោកដាហ្សាណាហូដុនកូដាអ្នកកាសែតជាន់ខ្ពស់នៅជាអ្នកវិភាគសង្គមនយោបាយដែលលេចធ្លោនៅប្រទេសស្រីលង្កាបាននិយាយថាលោកអាម៉ាហិនដាបានជួនដំណឹងដល់កងកម្លាំងសន្តិសុខដោយអចេតនាហើយឲ្យវាប្រហារនិងវាយប្រហារក្រុមបាតកោដោយសន្តិវិធីហើយពួកគេត្រូវដាក់ចាត្រូវបានទទួលរងនៅការវ